អូអត់តែភ្លើងមកនោះនោះអត់តែភ្លើងអូអឺអត់តែភ្លើងអើយបងប្អូនស្គាល់តែភ្លើងអត់នោះឃើញដែរអូអត់តែភ្លើងអូអត់តែភ្លើងវៃអត់ហើយអឺអត់តែមកអើយអ្នកអើយទៅរួចអត់នោះ យេគាត់ដាក់លឿនតិចលេងមករួចហ្មងតើអីមកអើយក៏ទៅវេទនាដល់ជាកម្មករស្រុកទេមកធ្វើការតែក្នុងផុកអើយអានោះតែបុរសពីរនាក់នៅក្រោយខ្ញុំទេបងប្អូនអើយចឹងហ៎មើលនោះមើលđây មកដាក់សណ្តែឲ្យខាងនេះវិញនេះសុទ្ធទឹកមើលអូយចឹងហ៎ជីវិតពលករប្រទេសកូរ៉េចឹងហ៎មើលហើយនោះមើលតែបុរសពីរនៅខាងក្រោយគេអត់ឋានខ្ញុំនោះដឹងហើយនោះអូយអាណិតដែរ តែដឹងធ្វើម៉េចទេយើងចេះទ្រាំទ្រាំត្រូវមិនយើងជាកម្មករស្រុកគេទេមើលមើលហើយធ្វើការចឹងចឹងមិនថាអើយបងប្អូនអើយធ្វើការនៅប្រទេសកូរ៉េតអាស៊ូបន្តិចបានទៅរួចចឹងណាហើយបើយើងធ្វើការអែលដូចពីរនាក់នោះអីយ៉ាប់បន្តិចហើយរៀងពិបាកស៊ីលុយតិចនៅមើលនោះដោយសារយើងធ្វើការក្នុងផុកយើងមិនអាចលឿនបានទេបងប្អូន អីទៅរួចអត់អូអើយបើទៅមួយអីប្រាប់ថាអើយអូនអាអូនអាកុំបោបងពេកអាបងតើរួចចេះប្រាប់ចេះមកក្មេងចេះគ្រប់ចាស់ដែរតើមិនក្មេងអត់ចេះគ្រប់ចាស់ណាអើយទៅមួយទេមកទៅខ្ញុំអាណិតអាប៉ុន្តែធ្វើម៉េចមើលការងារយើងត្រូវធ្វើអញ្ចឹងអើយលោកអើយលោកការងារប្រឹងបងប្រឹងអូអីមកអូអត់តែភ្លើងមកនោះនោះអត់តែភ្លើងអូអឺអត់តែភ្លើងអើយបងប្អូនស្គាល់តែភ្លើងអត់នោះឃើញដែរអូអត់តែភ្លើងអូអត់តែភ្លើងវៃអត់ហើយអឺអត់តែភ្លើងវៃអត់ហើយអឺអាអាបាត់មួយទៅដែរជុំអូស្រែកសល់តែមួយអឺអីបាត់ទៅណាអឺជួយបាត់មួយទៅណាអូនេះអូគេដើរទៅចូលសណ្ដាយអូនេះជាពលករគំរូដែរពលករគំរូនោះមើលដើរទៅដឹងហើយអូខាងនេះផ្លូវឡានខាងនេះផ្លូវតែភ្លើងនេះនេះខាងនេះផ្លូវតែភ្លើងហ្នឹងដឹងហ៎លយហ៎តាមបងប្អូនអើយធ្វើការនៅប្រទេសកូរ៉េតស៊ូបន្តិចហើយកុំភ្លេចជួយ Subscribe Channel YouTube ថ្មីខ្ញុំម្នាក់មួយផង OK អរគុណច្រើន។